បាទអាចញ៉ាគ្រប់ជៀបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆ្នោតប្រខេអេចអភិសរយុទ្ធិតហើយកំឡុងនៅអត្តបទបាទខ្លីចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងអត្តឡងចន្ទាក្រោយពីសឹកហើយបានចេញរៀបរាប់ថាខ្លួនកំសត់ណាស់ក្រោយពីសឹករួចដោយមិនដឹងថារោគសីអ្វីធ្វើអ្វីនោះទេមួយថ្ងៃៗញ៉ាំតែលីហាលបាទប្រិមត្តតិចទៀតយើងមកតាមដានមើលថាតើ អន្តរឡងចន្ទាបាទតែកសងនោះបានសារភាពបែបណាទៅតិចទៀតយើងមកតាមដានលម្អិតអត្តបទនេះអត្តបទទី3គឺតកតងនឹងផ្លាច់រហូតតែម្ដងផ្ទុះការចាប់អារម្មណ៍ខ្លាំងក្រោយឃើញសុភៈកុសុមាស្លៀកពាក់មួយឈុតបែបនេះធ្វើឲ្យแฟนៗចូលទៅខមមិនបាទផ្លាច់ផ្លាយថាបាទដោយដែរប្រិមិត្តដឹងហើយសុភៈកុសុមាគឺជាពិធីកដល់បីឈ្មោះពូកែវោហាស័ព្ទចាក់ទឹកមិនលេចនោះឥឡូវនេះគឺថាផ្លាច់រហូតតែម្ដង ហើយអត្តបទទី3គឺតកតងនឹងស្រស់ស្អាតខ្លាំងពេកស្មានតែកូនក្រមុំសក់ស្រីនាងស្លៀកមួយឈុតនេះលេចធ្លោខ្លាំងក្នុងពិធីមង្គលការរបស់ប៉ែនស្រីពេជ្រដល់ថ្នាក់ហ្វេនហ្វេនលាន់មាន់គ្រប់គ្នាថាបាទគ្រប់គ្នាលាន់មាន់ថាម៉េចទៅបាទអញ្ចឹងប្រិមិត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអត្តបទទាំង3នេះដូចតទៅអន្តរឡងចន្ទាចេញមករៀបរាប់ពីភាពកំសត់របស់ខ្លួនក្រោយពេលសឹករួចដោយបញ្ជាក់យ៉ាងច្បាស់ថា នៅក្នុងការជិះឡានដឹកមួយទៅចូលរួមពិធីមង្គលការគេអន្តិតឡងចន្ទាបានធ្វើការឡាយវីដេអូនិយាយគ្នាលេងជាមួយអ្នកគ្រប់គ្រងរបស់ខ្លួនក្នុងនោះក៏បានរៀបរាប់ពីភាពកំសត់ក្រោយពេលសឹករួចអត់មានលុយចាយមិនដឹងធ្វើអីផងដែរតាមរយៈការឡាយនោះបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនបានកាប់មានការចាប់អារម្មណ៍ជាខ្លាំងដោយមានអ្នកខ្លះបានធ្វើការសួរសុខទុក្ខអ្នកខ្លះទៀតស្នើឲ្យអន្តិតឡងចន្ទាបោះវិញផងដែរ ជាការឆ្លើយតបអន្តិតឡងចន្ទាបានបញ្ជាក់ថាមិនបាច់ចាប់អារម្មណ៍នោះទេបន្តិចទៀតទៅនឹងបោះវិញហើយអាចមុនចូលឆ្នាំឬក៏ក្រោយចូលឆ្នាំបើមិនអញ្ចឹងទេអាច5ឆ្នាំទៀតឥឡូវដើរលេងឲ្យឆ្អែតសិននៅក្នុងការឡាយនោះអន្តិតឡងចន្ទាបានឆ្លៀតនិយាយបន្តិចពីជីវិតក្រោយពេលសឹកដូច្នេះថាសឹកហើយអីហើយនៅតែផ្ទះម៉ែនៅឯស្រុកមិនដឹងធ្វើអីមិនដឹងធ្វើអ្វី បើមិនចេះធ្វើអីផងនៅតែផ្ទះជិះម៉ូតូលេខកើតជិះម៉ូតូធុញជិះឡានជិះឡានធុញជិះម៉ូតូចេះតែដើរទៅធ្វើម៉េចបើយើងមិនដឹងទៅណាទៅណីទំនេរទំនេរទិញលីហាលចាក់សាំងប្រាំលីកទៅទៅទិញលីហាលពីកំប៉ុងនៅតាកែវអញ្ចឹងទៅហើយទៅផ្ទះវិញអញ្ចឹងទៅកំសត់ចងប់មិនដឹងរកអីធ្វើអីអាលុយក៏គ្មានលីយាយទៅគ្មានអ្វីទាំងអស់កំសត់ណាស់ ចំពោះវីដេអូខាងលើអន្តរឡងចន្ទាធ្វើការឡាយកាលពីរសៀលថ្ងៃទី9ខែមករាឆ្នាំ2021ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយគិតមកដល់ល្ងាចថ្ងៃទី10ខែមករាឆ្នាំ2021នេះមានអ្នកចុចឲ្យជា emoji ផ្សេងរហូតដល់2000បញ្ចេញមតិជាង2000និងការចែករំលែកបន្តរហូតដល់7000ឯណោះគួរបញ្ជាក់ផងដែរថាក្រោយពីបែកធ្លាយសំឡេងព្រះដាច់គុណឡងចន្ទាឆាតនឹងខលទូរស័ព្ទញ៉ៃស្រីរួចមក មានមហាជនជាច្រើនបានធ្វើការរិះគន់និងស្នើឲ្យផ្សឹកកុំឲ្យខូចដល់សាសនាហើយពេលនោះសម្ដេចព្រះសង្ឃរាជនួនង៉ែតក៏បានចេញលិខិតមួយសម្រេចមិនឲ្យភិក្ខុឡុងចន្ទាស្ថិតនៅក្នុងផេតជាបព្វជិតក្នុងសាសនាបន្តទៀតឡើយពេលនោះព្រះដាច់គុណឡុងចន្ទាបានប្រោសសឹកឡើយក៏បន្តគេខ្លួនរហូតដល់ថ្ងៃទី 23ខែសីហាឆ្នាំ2020ទើបបង្ហោះសារក្នុងទំព័រហ្វេសប៊ុកសម្ដែងការអរគុណដល់ទុយកាយាល័យ ដែលបានជួយរោគយុតិធធឲ្យបន្តគង់នៅបន្តភេទជាអ្នកបួសទៀតប៉ុន្តែនៅថ្ងៃទី13ខែតុលាឆ្នាំ2020ភិក្ខុឡុងចន្ទាក៏ប្រកាសដំណឹងដល់ភ្ញាក់ផ្អើលថាព្រះអង្គបានលាចាកសិក្ខាបទមរយៈហើយតាមអត្តន័យខាងលើនេះពិសេសត្រង់គ្រាថាលាចាកសិក្ខាបទមរយៈអាចបញ្ជាក់បានថាព្រះសង្ឃឡុងចន្ទាមិនតន់អស់អាល័យនឹងភេទជាអ្នកបួសនៅឡើយទេហើយព្រះអង្គអាចនឹងធ្វើការបួសវិញនៅពេលណាមួយ
គឺកញ្ញាប៉ែនស្រីពេជ្របានសម្រេចចិត្តចូលរោងការតាមប្រពៃណីខ្មែរជាផ្លូវការហើយជាមួយបុរសសង្ហាម្នាក់ឈ្មោះថាឆេងពន្លកនេត្រាក្រោយពីអ្នកទាំងពីរបានស្គាល់គ្នាអរិយៈពីរ៥ឆ្នាំកម្មវិធីពេលល្ងាចនេះពិធីនេះបានរៀបចំឡើងនៅគេហដ្ឋាននៅភោជនីយដ្ឋានទន្លេបាសាក់ពីរព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនកកកស្ទើរតែមិនគួរឲ្យជឿ ក្នុងនោះតារាល្បីៗបានលេចមុខក្នុងថ្ងៃពិសេសនេះផងដែរមានដូចជាសុកស្រីនាងលោកនីរតនានិងភរិយាថនច័ន្ទលក្ខណាកៅច័ន្ទនិមលថនសវណ្ណរាជសុភៈកុសមាចម្រើនសុភៈឡុងលីកងសុកសុជាតាដបញ្ញរិតកងសុជាតម៉ាដូណារេរូសាណាភឿនសុភាពសុវីសានិងស្វាមីសកុននីសាស្តេបហើយក៏មាននៅតារាច្រើនរូបទៀតដែលមិនអាចរៀបរាប់អស់ ស្លៀកក្នុងឱកាសដ៏ពិសេសនោះแฟนๆក៏បានចាប់អារម្មណ៍យ៉ាងខ្លាំងផងដែរទៅលើសុភ័ក្រកុសុមាដោយសារតែកុសុមាបានបង្ហោះរូបភាពបីសន្លឹកក្នុងពិធីមង្គលការស្រីពេជ្រហើយជាប់សារមួយគ្នាថាសំទោសកូនក្រមុំហាងកាត់ដេរគាត់ស្មានតែទៅទទួលរង្វាន់អាវុធគ្រាន់តែឃើញបែបនេះភ្លាមแฟนๆអត់ចាំយូរឡើយក៏បានចូលទៅខមមិនព្រាបថាស្អាតណាស់អ្នកខំបត់សង្កត់ចិត្តមិនឲ្យលងនៅតែលងចំកដំឆែបស្អាតបលេះ សម្បូរមីសអេនឌីវើសខ្មៅស្រស់ឈូតលើកទី1ហើយឃើញបងសុភ័ក្រកុសុមាស្អាតកុំឲ្យចាញ់កូនក្រមុំកប់ណាបងមើលអត់ចង់ស្កល់ផ្លែករហូតព្រមទាំងនៅមានខមមិនជាង5រយខមមិនទៀតដែលមិនអាចរៀបរាប់បានបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើសុភ័ក្រកុសុមាដែលបានក្រុងឈុតបារូបដ៏ស្រស់ស្អាតអរគុណណាស់ប្រិមិត្តយើងបញ្ចប់អត្ថបទហ្នឹងហើយយើងតាមដានអត្ថបទមួយទៀត ស្រស់ស្អាតខ្លាំងតែម្ដងស្មានតែកូនក្រមុំសក់ស្រីនាងស្លៀកមួយឈុតនេះលេចធ្លោខ្លាំងក្នុងកម្មវិធីមង្គលការរបស់ប៉ែនស្រីពេជ្រដល់ថ្នាក់แฟนๆលាន់មាត់គ្រប់គ្នាថាព្រំពេញតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងមានកេរ្តិ៍ឈ្មោះបោះសម្លេងជាយូរណាស់មកហើយពិសេសគឺទៅលើទឹកដបសម្លេងព្រមជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតរបស់សក់ស្រីនាងបានធ្វើឲ្យប៉ាជាមិនទៅសារបានបាន ចាស់ដែរការពីប្រមាណថ្ងៃមុននេះគឺជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់ពិធីការនីដ៏ស្រស់ស្អាតភីប្រចាំរស្មីហងមាសគឺពិធីការនីប៉ែនស្រីពេជ្រនៅក្នុងពិធីនោះគេសង្កេតឃើញថាមានភ្ញៀវកិត្តិយសយ៉ាងច្រើនកកកបានអញ្ជើញចូលរួមដោយនៅក្នុងពិធីនោះក៏មានវត្តមានរបស់តារាចម្រៀងសុកស្រីនាងផងដែរបងងាកមកមើលសម្រាប់របស់ស្រីនាងនៅថ្ងៃនោះនៅក្នុងថ្ងៃមង្គលជ័យ នៅក្នុងថ្ងៃមង្គលជ័យវិញពិតជាស្រស់ស្អាតប្លែកភ្នែកខ្លាំងណាស់ហើយថែមទាំងធ្វើឲ្យមហាជនជាច្រើនមានការលង់នឹងសម្រស់របស់តារាស្រីរូបនេះស្រីនាងបានឆ្លៀកសម្លៀកបំពាក់យ៉ាងស្រស់ស្អាតធ្វើឲ្យទាក់ទាញភ្នែករបស់មហាជនឲ្យគយគន់មើលព្រោះនាងព្រោះថាស្រីនាងស្រស់ស្អាតខ្លាំងមែនទែនជាមួយគ្នានៅផងដែរក៏មានបងប្អូនជាច្រើនសរសើរពីសម្រស់របស់ស្រីនាងនៅក្នុងពិធីមង្គលការរបស់ពិធីការនីប៉ែនស្រីពេជ្រ បាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើបាទសុកស្រីនាងដែលជាតារាចម្រៀងដ៏ល្បីឈ្មោះអរិយៈពេលការជាយូរណាស់មកហើយបាទឥឡូវនេះក្រុងឈុតបារូបបាទមើលទៅពិតជាស្រស់ស្អាតមែនទែនអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទនេះ